យ៉ាងបានខ្ញុំពេញស្ងាត់ម្លេះថ្ងៃឈប់សម្រាក3ថ្ងៃខែទាំង5នេះមានមនុស្សទៅលេងជាង50000នាក់ព្រមរយៈពេល3ថ្ងៃនេះថ្ងៃចុងសប្តាហ៍គឺនៅថ្ងៃទី18 មកពីខែមិថុនាឆ្នាំ2021ភ្ញៀវទេសចរអន្តរជាតិរមានជាង100,000នាក់បានចេញដើរទស្សនាកំសាន្តនៅទូទាំងប្រទេសកម្ពុជានេះបើតាមការបញ្ជាក់នៅក្នុងเพจ Facebook ផ្លូវការរបស់ក្រសួងទេសចរដោយឯកឧត្តមបណ្ឌិតថောင်ខុនរដ្ឋមន្ត្រីក្រសួងទេសចរនាថ្ងៃទី21ខែមិថុនាឆ្នាំ2021នេះ នៅថ្ងៃទី18ខែមិថុនាឆ្នាំ2021ដែលជាថ្ងៃចុងសប្តាហ៍ទី3នៃខែមិថុនានោះកម្ពុជាទទួលបានភៀវទេសចរសរុប105 059 5អ្នកក្នុងនោះភៀវជាតិមានចំនួន107 562អ្នកនិងភៀវបរទេសផ្ទៃក្នុងមានចំនួន1 333អ្នកក្នុងនោះគោដៅតំបន់ឆ្នេរគោដៅអេកូតិស្ចរតិស្ចរផ្សងព្រេងនិងរំលាឋានឯកជនកែឆ្នៃបែបតិស្ចរធម្មជាតិគឺជាគោដៅដ៏សំខាន់ដែលមានភ្ញៀវទៅលេងច្រើនជាងគេក្នុងនោះដែរឯកឧត្តមក៏បានបង្ហាញខាតចំនួន5ដែលមានអ្នកទៅច្រើនបំផុតត្រឹមរយៈ B 3ថ្ងៃដែលជាថ្ងៃឈប់សម្រាកកំឡងទៅដែលរួមមានខាតកម្ពស់19 416អ្នក ខេត្តកំពង់ស្ពឺ12320នាក់ខេត្តបាត់ដំបង9585នាក់ខេត្តព្រះសីហនុ85793នាក់ខេត្តតាកែវ8340នាក់